មកសាកកាទៀវទូកទៀវទឹកខ្មៅគេល្បីឥឡូវមកសាកមើលនៅទីតាំងចិត្តផ្លូវមជួសួនខាងវិមានឯករាជ្យពងលេគ្រឿងឥឡូវដាក់កំងគេមួយចានទេប៉ុន្តែទឹកលក់ពីរចានទឹកឆ្នោតនេះសុទ្ធគេរុញតាមផ្លូវនេះមកកដង5000ប៉ិនបសួរទីតាំងចង់ដឹងទីតាំងនៅម្ដុំណាចូលខមមិនណខាងខ្ញុំប្រាប់អឺសុទ្ធល្អនៅពេញមានតែមួយកន្លែងតែមិនហៅឃើញអានេះកាទៀវកាទៀវទឹកខ្មៅនេះបន្លែគេមកធោហ្មងជើងមួនមិនដែរតំណងហ្នឹងមើលទៅដាក់មួយម៉ាត់មើលរសជាតិមិនដែរលក់រិចមកអានេះជើងមួនជើងមួននេះមួយចានមាន3 5000ហើយកាទៀវទឹកខ្មៅនេះមានអីខ្លះមានសាច់គោហត់តួនស្តាយហើយយើងអាចហើសាច់កាទៀវបាននេះយើងយកសាច់កាទៀវធំសាច់កាទៀវថៃខ្ទឹមជ្រក់ទេជីងាញ់អូយតបាត់មកគ្រាប់ទៀតទៅជូនទេអានេះគេអត់ប្រើកោឆ្មាគេដាក់ទឹកនេះទឹកគេលាយដួសហ៎ដួសហ៎ដាក់ចូលនេះតិចអាហ្នឹងទឹកខ្មៃមួយទឹកម្ទេសមិនដាច់ឈាមហ្នឹងតុនអត់ដោយអរឹងទេណាអរឹងអត់ឆ្ងាញ់ទេណាបាទតុនມັນឆ្ងាញ់មែនណា